បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទឥឡូវនេះខ្ញុំមានវិធីសាស្ត្រពីរយ៉ាងដើម្បីមកចែករំលែកទៅកាន់អ្នកទាំងអស់គ្នាក្នុងការ save ដើម្បីបង្ហាញជាthumbnail ទី1ទី2គឺយើង save ជាទៅជា PDF គឺបែបនេះទម្រង់បែបនេះប៉ុន្តែសម្រាប់ឯកសាររបស់យើងមានច្រើនទំព័រអញ្ចឹងហើយបងប្អូនចង់ select យកតែទំព័រណាដែលបងប្អូនមានតម្រូវការ save វាដើម្បីយកទៅ print អញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំទៅបង្ហាញទាំងអស់គ្នាទី1ខ្ញុំមកបង្ហាញទាក់ទងជាមួយការ save ជាលក្ខណៈ thumbnail បងប្អូនប្រហែលជាបានដឹងហើយការ save ជាលក្ខណៈ thumbnail គឺមានសន្តានបែបនេះទាក់ទងជាមួយមេរៀនសម្បត្តិប៉ុននេះពេលដែលខ្ញុំ save ជាលក្ខណៈ thumbnail គឺយើងចូលមកយើងឃើញវាសូរនៅទម្រង់ឯកសារដែលយើងបានធ្វើអញ្ចឹងខ្ញុំទៅបង្ហាញតែម្ដងអ្នកទាំងអស់គ្នាវាអត់មានអីស្មុគស្មាញទេអ្នកទាំងអស់គ្នាឥឡូវខ្ញុំឧទាហរណ៍លិខិតទិញលក់ម៉ូតូនេះមួយចុះហើយយើងមក save វាsave ធម្មតាទេអ្នកទាំងអស់គ្នាយើងចូលមកកាន់ file យើងយក save as save as បងប្អូនយកbrowse កន្លែងនេះដោយសារខ្ញុំធ្លាប់ save អញ្ចឹងហើយវាគ្រីសឲ្យនៅកន្លែងនេះគេដាក់ថាsave thumbnail ប៉ុន្តែសម្រាប់កុំព្យូទ័របងប្អូនដែលមិនធ្លាប់បាន save វានឹងសូរតែ text box ចេះទេវាអត់មានសូរសញ្ញាគ្រីសទេអញ្ចឹងខ្ញុំដើម្បី save វាខ្ញុំគ្រីសលើនឹងមួយហើយខ្ញុំយើងកែយើងដាក់កែឈ្មោះវិញតិចទៅហើយខ្ញុំ save នៅទីតាំងនេះប៉ុន្តែប៉ុណ្្នឹងអ្នកនរគ្នាយើងចុច save អញ្ចឹងខ្ញុំខ្វែងចោលហើយយើងទៅមើលនេះលិខិតទិញលក់ម៉ូតូដែលយើងទើបតែ save មិញអ្នកនរគ្នាគឺនៅទីតាំងនេះគឺវាសូរនៅសូរនៅកិច្ចការរបស់យើងដែលយើងបានធ្វើនៅក្នុង page អញ្ចឹងងាយស្រួលបងប្អូនចង់ស្វែងរកឯកសារណាមួយយើងគ្រាន់តែបើកមកវាយើងឃើញតែម្ដងអញ្ចឹងនេះគឺជាលក្ខណៈពិសេសក្នុងការ save thumbnail យើងទៅបន្តការ save PDF ដែលយើងយើង select យកតែទំព័រណាដែលយើងមានតម្រូវការអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំចូលមកកាន់ទីតាំងនេះខ្ញុំធ្លាប់ save ហើយឥឡូវនេះខ្ញុំចូលមកកាន់ឯកសារខ្ញុំមួយឥឡូវនេះខ្ញុំមានឯកសារចំនួន4 page អ្នកទាំងអស់គ្នាមានចំនួន4 page ប៉ុន្តែខ្ញុំចង់ save តែត្រឹមខ្ញុំ save ជា PDF ខ្ញុំ save តែខ្ញុំយកតែ page ទី3ហើយនិង page ទី4នេះខ្ញុំ save ត្រឹមកន្លែងលេងឧទ្យានអញ្ចឹងខ្ញុំទៅ save តែម្ដងយើងចូលមកកាន់ file ដូចគ្នាយើងជ្រើសរើសយក save as browse បន្តមកទៀតអ្នកទាំងអស់គ្នាជ្រើសរើសកន្លែងWord document នេះយើងជ្រើសរើសយក PDF បន្ទាប់ពីយើងselect យក PDF បងប្អូនឃើញវានឹងសូរនៅកន្លែងនេះវាទាក់ទងជាមួយនឹង option អ្នកទាំងអស់គ្នាចុចលើ option ហ្នឹងមកសម្រាប់យើង save សម្រាប់យើងចូលទៅកំណត់ page មួយណាដែលយើងមានតម្រូវការ save ជា PDF ដើម្បីយកទៅ print អញ្ចឹងយើងគ្រីសលើ page នេះមកអ្នកនរគ្នាយើងគ្រីសលើ page ហើយយើងយកពីណាបាញ់មិញខ្ញុំថាខ្ញុំចង់យកពី page ទី3start ពី page ទី3start page ទី3ទៅដល់ page ទី4អញ្ចឹងខ្ញុំយកកន្លែងនេះ3កន្លែងនេះ4តែប៉ុណ្្នឹងអ្នកនរគ្នាចុច OK មកហើយអានេះយើង
bà dương cài tí ở dương rồi chẳng nắm bà xôn bay bà xem sale mà chẳng vì load mà nè ngọ kia khơi nơi khung ní miền tập hệ bà ní phép tí muối ní phép tí pì chẳng vì start chập pì bà pì tầm po này thì chẳng video miền tập bản năng សម្រាប់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបាទបើសិនជាការបង្ហាញរបស់ខ្ញុំបាទមានការខុសឆ្គងនិងខ្វះខាតត្រង់ណាសូមបងប្អូនអធិស្ឋានសូមបងប្អូនជួយចុច Subscribe Channel ខ្ញុំបានម្នាក់មួយដើម្បីទទួលបាននូវវីដេអូបានថ្មីៗបន្ថែមដែលទាក់ទងជាមួយនឹងកម្មវិធី Microsoft Office បាទសូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយៗទៀត